សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំថ្ងៃនេះជាមួយនឹងបងអែមម្ដងនោះគឺបងអែមបាយដំណើបសង់ខ្យាទុរេនចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅធ្វើជាមួយគ្នាដំបូងយើងចាប់ផ្ដើមដាំបាយរបស់យើងបាយដំណើបថ្ងៃនេះផងដែរនាងខ្ញុំប្រើអង្ករចំនួន1គីឡូបើបងប្អូនអត់មានអីចំហុយទេបងប្អូនអាចដាំធម្មតាបានបើសិនជាបងប្អូនចំហុយបែបនេះដូចនាងខ្ញុំបងប្អូនអាចយកអង្ករទៅត្រាំរយៈពេល2ម៉ោងទៅ3ម៉ោងសិនចាំយកមកចំហុយបន្ទាប់ពីនាងខ្ញុំដាក់អង្ករចូលហើយនាងខ្ញុំយកស្បៃទៅគ្របពីលើរួចទុករយៈពេលពី10ទៅ15នាទីយើងចាប់ផ្ដើមរលាក់ឲ្យផ្នែកខាងលើធ្លាក់ទៅខាងក្រោមដើម្បីឲ្យបាយរបស់យើងឆ្អិនបានល្អឥឡូវនេះយើងទុកបាយរបស់យើងមួយឡែកសិនអញ្ចឹងហើយយើងចាប់ផ្ដើមទៅធ្វើសង់ខ្យាជាមួយគ្នាដំបូងនាងខ្ញុំដាក់ខ្ទិះដើមចូលរួចហើយដាក់សាច់ទុរេនចូលកូរច្របល់ចូលគ្នាឲ្យរៀងបាយសាច់បន្តិចនៅពេលដែលទីរបស់យើងពុះហើយយើងចាប់ផ្ដើមបន្ថែមជាមួយនឹងស្ករសចូលអំបិលមួយចុងស្លាបព្រាកាហ្វេកូរច្របល់ចូលគ្នាឲ្យសព្វរួចហើយបងប្អូនអាចភ្លក់មើលរសជាតិបានចង់បានផ្អែមបងប្អូនក៏ដាក់ផ្អែមទៅបើសិនជាអត់ចូលចិត្តផ្អែមទេបងប្អូនអាចដាក់ល្មមបានហើយបន្ទាប់មកយើងបន្ថែមជាមួយនឹងខ្ទិះដើមបន្តិចជាការស្រេចឥឡូវនេះឃើញថាបាយដំណើបរបស់យើងក៏បានឆ្អិនល្អហើយផងដែរអញ្ចឹងយើងចាប់ផ្ដើមយកបាយដំណើបរបស់យើងមកពូតដើម្បីយកទៅអាំងចំពោះរូបរាងបងប្អូនអាចរចនាទៅតាមចំណង់ចំណូលចិត្តបានហើយការអាំងនេះផងដែរនាងខ្ញុំអាំងដើម្បីយកក្លិនឈ្ងុយនិងបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់ឥឡូវនេះបន្ទាប់ពីយើងអាំងបាយដំណើបរបស់យើងបានឆ្អិនរួចរាល់ហើយនាងខ្ញុំបានចាក់ខ្ទិះដើមពីលើសង់ខ្យាយើងបន្តិចដើម្បីបង្កើនក្លិនឈ្ងុយនិងរសជាតិឲ្យកាន់តែឆ្ងាញ់ឡើងផងដែរឃើញថាបាយដំណើបសង់ខ្យាទុរេនរបស់យើងក៏បានឆ្អិនរួចរាល់ផងដែរវាមានក្លិនឈ្ងុយពីទុរេនជាមួយនឹងបាយដំណើបស្រួយស្រួយវាមានរសជាតិឆ្ងាញ់មែនទែនអញ្ចឹងហើយតើមានបងប្អូនណាខ្លះដែលចូលចិត្តបង្អែមមួយមុខនេះកុំភ្លេចខមមិននៅខាងក្រោមផងណាសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះនៅរបៀបធ្វើបង្អែមម្ដងហើយនៅថ្ងៃនេះផងដែរនាងខ្ញុំបានជ្រើសរើសយកបង្អែមមួយមុខមកបង្ហាញជូនបងប្អូនទាំងអស់គ្នានោះគឺបង្អែមតៅស៊នចង់ដឹងថារបៀបធ្វើបង្អែមតៅស៊នគេធ្វើបែបណាឲ្យមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងហើយកុំភ្លេចទៅតាមដានទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នា
ចំពោះសម្ដែកបាយនេះផងដែរខ្ញុំយកទៅត្រាំទឹករយៈពេល1ម៉ោងរួចមកហើយបងប្អូននៅពេលដែលចំហុយខ្ញុំបានបន្ថែមជាមួយនឹងស្លឹកតយបន្តិចដើម្បីយកក្លិនឲ្យកាន់តែឈ្ងុយថែមទៀតចំពោះការចំហុយរបស់ខ្ញុំចំហុយរយៈពេល30ទៅ40នាទីប៉ុន្តែបងប្អូនអាចឆែកមើលទៅតាមប្រភេទសណ្ដែករបស់បងប្អូនបានផងដែរក្រោយពីយើងចំហុយសណ្ដែករបស់យើងទុកមួយឡែកសិនហើយឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំធ្វើទឹកខ្ទិះរបស់យើងតែម្ដងចំពោះខ្ទិះនេះខ្ញុំយកខ្ទិះដើមយកមកដាក់ក្នុងឆ្នាំងបែបនេះមកបងប្អូនបន្តមកបន្ថែមជាមួយនឹងស្លឹកតយមួយដុំហើយបន្ថែមជាមួយនឹងអំបិលមួយចុងស្លាបព្រាចំពោះខ្ទិះដូងនេះផងដែរបើសិនជាបងប្អូនចង់ឲ្យបានខាប់ជាងនឹងបងប្អូនអាចបន្ថែមជាមួយម្សៅឆាបន្តិចទៀតក៏បានដែរប៉ុន្តែបើសិនជាយើងធ្វើញ៉ាំមិនចាំបាច់ដាក់បន្ថែមក៏បានដែរបងប្អូនឥឡូវនេះឃើញថាខ្ទិះរបស់យើងក៏បានឆ្អិនរួចរាល់ហើយអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើទៅសរនតែម្ដងដំបូងយើងចាក់ទឹកស្អាតចូលទៅក្នុងឆ្នាំងស្អាតបែបនេះហើយបន្ទាប់មកខ្ញុំថែមជាមួយនឹងស្ករសមួយកូនចានចង្កឹះបន្ថែមជាមួយនឹងអំបិលមួយចុងស្លាបព្រាបាយរួចហើយយើងកូរឲ្យរលាយស្ករបន្តិចមកបន្ថែមជាមួយនឹងម្សៅឆាពីលើនឹងកូរឲ្យសព្វល្អទើបយកទៅដាក់លើភ្លើងដើម្បីកូរឲ្យឆ្អិនល្អនៅពេលដែលកូរគ្រឿងផ្សំទាំងអស់ចូលគ្នាសព្វល្អហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកតើយបន្តិចទៀតឲ្យមានក្លិនកាន់តែឈ្ងុយនៅក្នុងបង្អែមរបស់យើងនៅពេលដែលដាក់លើភ្លើងយើងកូរបែបនេះមកបងប្អូនយើងកូររហូតដល់បង្អែមរបស់យើងចូលគ្នាបានល្អបែបនេះនិងឆ្អិនបានល្អគឺជាការស្រេចឥឡូវនេះឃើញថាទឹកស្កររបស់យើងក៏ឆ្អិនហើយសណ្ដែករបស់យើងក៏ឆ្អិនផងដែរអញ្ចឹងហើយខ្ញុំចាប់ផ្ដើមដាក់សណ្ដែកចូលទៅក្នុងទឹកស្ករដើម្បីលាយជាមួយនឹងទឹកស្ករនៅកន្លែងនេះផងដែរចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាបងប្អូនកុំដាក់នៅលើភ្លើងត្រូវពន្លត់ភ្លើងសិនសឹមដាក់សណ្ដែកចូលទើបក្របសណ្ដែករបស់យើងមិនរីកនិងមិនរលួយផងដែរបងប្អូនឃើញថាបង្អែមតៅស្រន់របស់យើងបានឆ្អិនរួចរាល់ហើយទំនងមែនទែនចំពោះបង្អែមតៅស្រន់មួយចាននេះមានរសជាតិឆ្ងាញ់មានក្លិនឈ្ងុយពីខ្ទិះដូងនិងមានក្រប់សណ្ដែកផុយល្អហើយស្កររបស់យើងក៏ផ្អែមល្មមបន្ថែមជាមួយនឹងចាក់ខ្វៃទៀតគឺមានរសជាតិឆ្ងាញ់មែនទែនអញ្ចឹងហើយបងប្អូនកុំភ្លេចសាកល្បងចម្អិនសម្រាប់ក្រុមគ្រួសារនិងកូនកូនរបស់បងប្អូនផងណាសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះម្ដងទៀតហើយហើយថ្ងៃនេះផងដែរខ្ញុំសូមនាំបងប្អូនទាំងអស់គ្នាមកធ្វើនៅបង្អែមម្ដងហើយបង្អែមរបស់យើងនៅថ្ងៃនេះផងដែរខ្ញុំបានរើសយកនំសរសៃមាសដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាចំពោះនំសរសៃមាសមួយមុខនេះបងប្អូនអាចជ្រើសរើសប្រើពងទាក៏បានពងមាន់ក៏បានហើយខ្ញុំថ្ងៃនេះខ្ញុំបានប្រើពងមាន់អញ្ចឹងកុំឲ្យរងចាំយូរតោះបងប្អូនយើងទៅធ្វើជាមួយគ្នាចំពោះពងមាន់វិញខ្ញុំបានគូសយកតែផ្នែកពណ៌ក្រហមទេបងប្អូនហើយចំណែកពណ៌សយើងអត់ប្រើទេនៅពេលដែលយើងចែកពងមាន់ពណ៌សនិងពណ៌ក្រហមយើងបានហើយឥឡូវនេះខ្ញុំចាប់ផ្ដើមយកពងមាន់របស់យើងមកត្រងបែបនេះបងប្អូនយើងច្រោះដើម្បីឲ្យសាច់ពងមាន់របស់យើងម៉ត់ល្អហើយនៅពេលដែលពងមាន់របស់យើងច្រោះបានស្អាតល្អហើយខ្ញុំក៏ចាប់ផ្ដើមយកទៅធ្វើតែម្ដងដើម្បីឲ្យคลายជានំសរសៃមាសដំបូងយើងត្រូវដាំទឹកស្ករជាមុនសិនចំពោះទឹកស្ករនេះបងប្អូនអាចប្រើទឹករៀងច្រើនបន្តិចក៏បានដើម្បីឲ្យសាច់ពងមាន់របស់យើងទន់ល្អហើយនឹងមិនសូវមានរសជាតិផ្អែមផងដែរហើយបន្ថែមជាមួយនឹងស្លឹកតើយមួយដុំដើម្បីបង្កើនក្លិនឲ្យមានក្លិនកាន់តែឈ្ងុយល្អរួចហើយបន្ថែមអំបិលបន្តិចដើម្បីទឹកស្កររបស់យើងកុំឲ្យមានរសជាតិភ្លាវបងប្អូនក៏អាចកូរបែបនេះដើម្បីឲ្យស្កររបស់យើងរលាយហើយមិនឲ្យខ្លោចបាតផងដែរ
ឥឡូវឃើញថាទឹកស្កររបស់យើងពុះហើយខ្ញុំចាប់ផ្ដើមដាក់ពងមាន់ដែលយើងច្រោះរួចហើយនោះចូលក្នុងថង់ផ្លាស្ទិកមួយបើសិនជាបងប្អូនមានឧបករណ៍សម្រាប់ធ្វើបងប្អូនអាចប្រើបានតែខ្ញុំអត់មានខ្ញុំក៏ប្រើថង់ផ្លាស្ទិកជំនួសវិញនៅពេលដែលយើងដាក់ទៅក្នុងថង់ផ្លាស្ទិករួចហើយខ្ញុំចោះរន្ធតូចមួយហើយរន្ធនោះកុំឲ្យធំពេកបងប្អូនដើម្បីយើងងាយស្រួលនៅក្នុងការរោយនៅលើទឹកស្កររបស់យើងនៅពេលដែលពងមាន់របស់យើងរោយទៅក្នុងឆ្នាំងទឹកស្កររបស់យើងបងប្អូនអាចរោយបែបនេះហើយបងប្អូនអាចយកចង្កឹះមកវេចចុះឡើងចុះឡើងយកនឹងសរសៃមាសរបស់យើងហើយកវីនឹងទឹកស្ករឲ្យរៀងយូរបន្តិចដើម្បីឲ្យនំសរសៃមាសរបស់យើងរលោងបានល្អឆ្នាំងផងដែរបងប្អូនអាចប្រើឆ្នាំងធំជាងនេះក៏បានតាមដែលបងប្អូនធ្វើតិចឬច្រើនប៉ុន្តែខ្ញុំថ្ងៃនេះខ្ញុំប្រើឆ្នាំងរាងតូចបន្តិចដោយសារខ្ញុំថតតែបន្តិចទេបងប្អូននៅពេលដែលសរសៃមាសរបស់យើងឆ្អិនបានល្អហើយបងប្អូនក៏អាចយកចង្កឹះយកទៅចោកឡើងហើយបងប្អូនអាចក្រវីនឹងទឹកស្ករមួយដងជាពីរដងទៀតដើម្បីឲ្យនំសរសៃមាសរបស់យើងរលោងបានល្អរួចហើយយើងយកមកដាក់ចានបងប្អូនអាចរៀបចំតាមចំណង់ចំណូលចិត្តបើសិនជាបងប្អូនចង់បានបែបណាបងប្អូនអាចរៀបទៅតាមការពេញចិត្តរបស់បងប្អូនបានចំពោះនំសរសៃមាសមួយមុខនេះឃើញថាមានការងាយស្រួលធ្វើមែនទែនបងប្អូនបើសិនជាបងប្អូនមិនតាន់ដែលធ្លាប់សាកល្បងចម្អិនក៏បងប្អូនអាចសាកល្បងចម្អិនឲ្យកូនកូនញ៉ាំឬក៏ក្រុមគ្រួសារញ៉ាំបានផងដែរបើសិនជាបងប្អូនមានរបៀបធ្វើយ៉ាងណាដែលល្អជាងនេះឬក៏ខុសពីខ្ញុំបងប្អូនអាចខមមិននៅខាងក្រោមបានសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំថ្ងៃនេះនៅមុខបង្អែមមួយមុខទៀតហើយថ្ងៃនេះផងដែរខ្ញុំបាននាំបងប្អូនទាំងអស់គ្នាមកធ្វើបបរចដៅញ៉ាំម្ដងអញ្ចឹងតោះបងប្អូនទៅធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាដំបូងយើងត្រូវស្ងោរសណ្ដែករបស់យើងឲ្យឆ្អិនល្អជាមុនសិនបងប្អូនហើយចំពោះសណ្ដែកនេះបើសិនជាបងប្អូនចង់ផុយល្អបងប្អូនអាចបន្ថែមទឹកខ្បងនៅពេលដែលស្ងោរបន្តិចដើម្បីឲ្យក្របសណ្ដែករបស់យើងផុយស្មើគ្នាបានល្អហើយក៏ឆ្អិនបានលឿននៅពេលដែលយើងស្ងោរសណ្ដែករបស់យើងឆ្អិនហើយយើងលាបរួចរាល់ហើយអញ្ចឹងហើយយើងមកដាំបបររបស់យើងតែម្ដងដំបូងខ្ញុំចាក់ខ្ទិះចុងចូលទៅក្នុងឆ្នាំងរបស់យើងហើយខ្ញុំបន្ថែមជាមួយនឹងអង្ករដំណើបនឹងប្រហែលជាចិត្តកន្លះកូនចានបងប្អូនហើយយើងបន្ថែមជាមួយនឹងស្លឹកតយម្ដងដើម្បីបន្ថែមឲ្យមានក្លិនកាន់តែក្រអូបនៅក្នុងម្សៅអង្កររបស់យើងបបរនេះផងដែរបងប្អូនអាចដាំដូចយើងដាំបបរសអញ្ចឹងដែរហើយយើងទុកឲ្យក្របអង្កររបស់យើងរីកបានល្អបែបនេះមកទើបយើងបន្ថែមជាមួយនឹងស្ករសចូលបងប្អូនក៏អាចភ្លក់មើលថាផ្អែមប៉ុណ្ណឹងបងប្អូនពេញចិត្តឬអត់ឬក៏សាពេកអញ្ចឹងបងប្អូនអាចបន្ថែមស្ករពីលើនឹងទៀតបានតាមដែលបងប្អូនចូលចិត្តណាបន្ទាប់មកនៅពេលដែលរសជាតិនឹងល្មមដែលបងប្អូនចង់បានហើយបងប្អូនក៏អាចបន្ថែមជាមួយនឹងសណ្ដែករបស់យើងដែលយើងបានស្ងោររួចហើយនោះចូលមកយើងកូរឲ្យសព្វបែបនេះនៅពេលដែលយើងកូរសព្វហើយឥឡូវនេះវាคล้ายទៅជាបបរចដៅមួយឆ្នាំងហើយបងប្អូនបន្ទាប់ពីយើងកូរសព្វរួចហើយបបរយើងក៏ឆ្អិនរួចរាល់ហើយខ្ញុំបន្ថែមជាមួយនឹងខ្ទិះដើមដើម្បីឲ្យមានក្លិនឈ្ងុយហើយរសជាតិក៏កាន់តែឆ្ងាញ់ថែមទៀតឃើញថាទំនងមែនទែនបងប្អូនបន្ទាប់ពីយើងដាក់ខ្ទិះដើមយើងរួចរាល់ហើយឃើញថាបបរចដៅរបស់យើងក៏បានឆ្អិនរួចរាល់ហើយខ្ញុំក៏បានដួសដាក់កូនចានមួយដើម្បីញ៉ាំតែម្ដងហុយហុយបែបនេះហើយក្លិនឈ្ងុយឆ្ងាញ់មែនទែនបងប្អូនអញ្ចឹងហើយបើសិនជាបងប្អូនអត់តន់ចេះធ្វើទេបងប្អូនអាចចម្អិនតាមខ្ញុំបានបើសិនជាបងប្អូនបានសាកល្បងចម្អិនតាមខ្ញុំហើយមានរសជាតិបែបណាកុំភ្លេចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំផងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចម្អិនពីភេកញ៉ាំតាំងពីដើមរហូតដល់ចប់
បងប្អូនកុំភ្លេចជួយ Like និង Share ដើម្បីទទួលបានវិធីធ្វើម្ហូបប្លែកៗពីញ៉ាំ